ខ្ញុំប្រកាសថាសូមគោរពសួរលោកចាស់គ្រូដ៏ចម្រើនថាតើខ្ញុំកណាចម្រើនរបៀបដូចបានរៀបរាប់មកនេះមានការខុសឆ្គងមិនត្រឹមត្រូវតាមក្បួនវិបស្សនាដែរឬទេឬក៏តើរូបធម៌កើតអលត់កើតលត់ជាបន្តបន្ទាប់គ្នានេះជាខនិកសមាធិឬក៏មិនមែនទេសូមលោកចាស់គ្រូមេត្តាណែនាំពន្យល់ដោយសេចក្តីអនុគ្រោះដល់ខ្ញុំកណាផងខ្យល់ដុតដង្ហើមមកប៉ះត្រង់ចុងច្រមុះសម្លឹងមើលទៅមុខស្រាប់តែមានសភាពរសើបតាមដៃជើងដងខ្លួនពីពេញរាងកាយរបស់ខ្ញុំកណាក៏ចាប់ពិចារណាភាសាដូចជាភាសាបាក់ទប់និងចក្ខុបានដល់ចក្ខុសម្បសៈភាសាបាក់ទប់និងសោតៈបានដល់សោតៈសម្បសៈភាសាបាក់ទប់និងឃានៈបានដល់ឃានៈសម្បថៈជាដើមបលោកចាស់គ្រូដ៏ចម្រើនខ្ញុំកណាចម្រើនរបៀបនេះជារាល់ល្ងាចជារាល់ព្រឹកចាប់ពីម៉ោង3ព្រឹកទៅជាប្រចាំក្នុងការចម្រើនធម៌នេះខ្ញុំកណាបានជួបប្រទះនៅលំពពកពសរៀងមូលលយប្រច័ណ្ឌពេញវងដោយមានដុំពពកនៅក្នុងរង្វង់មានពលឺពណ៌សភ្លឺចែងចាំងលើផ្ទៃមេឃក្បែររង្វង់មូលនោះជួនកាលចាំងពលឺជះមកមុខខ្ញុំកណាហើយក៏រលត់បន្ទាប់គ្នាដែលលោកចាស់គ្រូមានធរណិកាប្រាប់ខ្ញុំកណាថាជារូបធម៌ដែលកើតហើយរលត់ចម្រើនពរញោមតេតងនៅរឿងភាសាដែលញោមត្រូវសិក្សានេះមិនមែនញោមសិក្សាភាសាតាមផ្លូវភ្នែកតាមផ្លូវតិចតាមផ្លូវចំមុះអណ្ដាតទេពោភាសាដែលញោមត្រូវសិក្សារៀនបរិបត្តិដែលគ្រូបរិញ្ញាញោមនេះគឺភាសាតាមផ្លូវកាយពោគឺផោតពៈការប៉ះទប់តាមផ្លូវកាយភាសាតាមផ្លូវកាយហ្នឹងគឺដឹងដោយធាតុ3គឺបតវ័យតេជោនិងវាយោផោតពៈការប៉ះទប់តាមផ្លូវកាយភាសាគេហៅថាកាយសម្ភាសៈការប៉ះទប់តាមផ្លូវកាយដឹងដោយធាតុ3ធាតុដីធាតុភ្លើងនិងធាតុខ្យល់កាលណាដែលញោមសម្លឹងនឹងញោមកំប្រើតាមភ្នែកតិចច្រមុះអណ្ដាតគឺញោមមកប្រើតាមកាយវិញគឺញោមសម្លឹងអំពីកែមភាសាកែមនៅផ្ទៃរុនច្រមុះញោមពិនិត្យមើលផោតពៈដែលប៉ះទប់ភាសាដែលប៉ះទប់កន្លែងកែមមុនច្រមុះហ្នឹងភាសាហ្នឹងមានធាតុ3កន្លែងហ្នឹងមានញ័រមានក្តៅមានតឹងកម្រើកជាដើមបងពេលដែលញោមដឹងថាភាសាមាននៅផ្ទៃនៅខាងកែមនៃមុខរុនច្រមុះហើយញោមចាប់ផ្ដើមសម្លឹងមើលពីលើចុះក្រោមដែលញោមមកសម្លឹងលើផ្ទៃមុខរបស់ញោមទាំងមូលញោមពិនិត្យមើលលើផ្ទៃមុខរបស់ញោមទាំងមូលញោមពិនិត្យមើលតើលើផ្ទៃមុខទាំងមូលរបស់ញោមនឹងមានភាសាតាមការនៅលើផ្ទៃមុខទាំងអស់នោះដែរឬទេញោមសម្លឹងលើផ្ទៃមុខទាំងមូលញោមពិនិត្យមើលភាពលហើយភាពប៉ះរវាងវាយោធាតុឬបតវ័យនិងតេជោជាដើមធាតុទាំង3ហ្នឹងដែលវាប៉ះនៅលើកាយនៃផ្ទៃមុខលហើយក្តៅតិចញ័រតឹងកម្រើករឹងតុនឲ្យតែមាននៅលើផ្ទៃមុខនោះញោមកំណត់ថានោះគឺជាភាសាបន្ទាប់មកហើយញោមសម្លឹងចុះមកកហើយនឹងទ្រុងកស្មាហើយនឹងទ្រុងសម្លឹងមើលកាយចុះមកក្រោមពេលដែលឧបាសិកាញោមបាសកញោមសម្លឹងចុះមកក្រោមបណ្ឌិតមើលកាយខាងក្រោមពេលញោមឃើញភាសានៅតាមផ្លូវកាយខាងក្រោមមានញ័រក្តៅតឹងកម្រើកដែលប៉ះនៅលើកាយមានហើយញោមសម្លឹងចុះមកពោះហើយនឹងផ្ចិតដល់ចង្កេះខ្ញុំពិនិត្យមើលភាសាកន្លែងផ្ទៃកន្លែងខាងក្រោមនឹងមានហើយខ្ញុំចុះមកសម្លឹងលើផ្លូវទាំងពីរខ្ញុំពិនិត្យមើលលើផ្លូវទាំងពីរពិនិត្យមើលឲ្យឃើញពួកផោតពៈភាសាដែលមានធាតុទាំង3នឹងប្រកបនៅលើផ្លូវនឹងហើយខ្ញុំចុះមកក្នុងជង្គង់ពីជង្គក្បាលជង្គង់មកដល់ចុងជើងដល់កជើងខ្ញុំពិនិត្យមើលប្រហែលមួយផ្នែកដែលខ្ញុំពិនិត្យហ្នឹងគឺឲ្យបានប្រហែលជា3-4នាទីយ៉ាងយូរ5នាទីពិនិត្យឲ្យឃើញភាសាដែលវាកើតឡើងនៅលើផ្លូវកាយហ្នឹងចុងក្រោយខ្ញុំចុះមកដល់ចុងជើងពិនិត្យមើលម្រាមជើងទាំងអស់ជាមួយនឹងខ្មងជើងពីកជើងមកដល់ចុះមកដល់ចុងម្រាមជើងខ្ញុំពិនិត្យមើលភាសាដែលមាននៅទីហ្នឹងឃើញញ័រឃើញក្តៅឃើញតឹងកម្រើកឲ្យតែមានធាតុទាំង3មានទីហ្នឹងគេហៅថាកាយសម្ភាសាដូច6កន្លែងទី1គឺកន្លែងផ្ទៃមុខទី2កនឹងទ្រុងស្មាកនឹងទ្រុងទី3ពោះនឹងពោះហើយនឹងចង្កេះផ្ចិតទី4ផ្លូវសងខាងទី5ជង្គង់សងខាងទី6ពីកជើងចុះដល់ចុងជើងអញ្ចឹង6កន្លែងនេះខ្ញុំសម្លឹងមួយស្របក់នេះការពិនិត្យមើលភាសានៅលើផ្លូវកាយពោរៀនបែបហ្នឹងពោគឺអត់តាមយកភាសាតាមភ្នែកតាមវិជ្ជាច្រមុះទេពោ
ហើយញោមធ្វើទុកក្នុងចិត្តថាភាសាដែលមាននៅតាមផ្លូវកាយនេះជារបស់មិនទៀងពេលដែលញោមសម្លឹងពីលើចុះក្រោម6កន្លែងហ្នឹងហើយញោមចាប់ផ្ដើមបដិឡោមយើងដំបងយើងសម្លឹងបណ្ដោយចុះស្របពីលើចុះក្រោមយើងបដិឡោមបញ្ច្រាស់ឡើងមកលើវិញដោយការសម្លឹងអំពីចុងជើងមកដល់កជើងឡើងមកលើវិញដំបងសម្លឹងពីម្រាមជើងចុះមកឡើងមកកជើងបន្ទាប់មកសម្លឹងពីជង្គង់បន្ទាប់មកសម្លឹងឡើងផ្លូវចកេះផ្ចិតនឹងពោះតបមកសម្លឹងលើដើមទ្រូងហើយនឹងស្មាកហើយមកសម្លឹងលើទិញមុខទាំងមូលឲ្យតែមានភាសាមានធាតុទាំង3ប្រកបនៅលើកាយហ្នឹងអាហ្នឹងគេហៅថាកាយសម្ភាសៈបើបដិបត្តិបែបហ្នឹងទៅញោមនឹងឃើញធាតុទាំងឡាយកាត់ឡើងញោមកំណត់ធាតុទាំងអស់នោះគឺជារូបធម៌ភាវៈរបស់ចិត្តដែលដឹងនៅក្នុងធាតុទាំងអស់នោះក្តីចិត្តស្ងប់ក្តីបិតិទាំងឡាយដែលកើតឡើងក្តីវេទនាទាំងឡាយដែលកើតឡើងក្តីចិត្តនិងវេទនានោះជានាមធម៌ញោមស្គាល់ច្បាស់អំពីរូបធម៌នាមធម៌នេះជាខណ្ឌិកសមាធិជាផ្លូវចូលទៅកាន់វិបស្សនាញាណហើយបងសត្វទុកបងញោមទៅសិក្សាបែបហ្នឹងវិញបងណាបងនេះគ្រាន់តែជាវិធីសង្ខេបដែលអាត្មាឲ្យញោមសាក់លបងទេព្រោះវិធីដែលគ្រូត្រូវមករៀនញោម7ថ្ងៃហ្នឹងគឺមានវិធី18វិធីដើម្បីឲ្យញោមឃើញច្បាស់អំពីលក្ខណៈរបស់រូបបរមត្តនិងនាមបរមត្តព្រោះគឺរូបធម៌នាមធម៌នៅវានឹងប្រកបច្បាស់នៅក្នុងមេរៀនទាំង18ប៉ុន្តែនេះគាត់ណាជាវិធីថ្មឲ្យញោមសាកល្បងដែលញោមអត់មានឱកាសបានមករៀនណាបងខ្ញុំអាចសាកល្បងវិធីនេះសិនបងហើយពេលដែលញោមឃើញនិមិត្តទាំងឡាយកើតឡើងក៏កំណត់ថាជារូបធម៌ឃើញធាតុទាំង4កើតឡើងក៏ជារូបធម៌ទៅបងចិត្តនិងវេទនាទាំងឡាយដែលមាននៅក្នុងកាយដែលយើងសម្លឹងមើលកាយសម្ភាសៈពីតាមផ្លូវកាយទាំងអស់ហ្នឹងក៏កំណត់ថាជានាមធម៌វេទនានិងចិត្តគឺជានាមធម៌ពោកាយគឺមហាភូតរូបទឹកដីភ្លើងខ្យល់និងនិមិត្តទាំងឡាយគឺជារូបធម៌ញោមកំណត់ថានេះរូបនេះនាមរូបនាមនេះជារបស់មិនទៀងកើតហើយតែងតែមានការផ្លាស់ប្ដូរប្រែប្រួលជាធម្មតាពោភាសៈនេះក៏ជារបស់មិនទៀងធាតុទាំងឡាយក៏ជារបស់មិនទៀងរូបក៏ជារបស់មិនទៀងនាមក៏ជារបស់មិនទៀងនេះជាវិធីសង្ខេបដែលញោមសាកល្បងពោសត្វទុកពោប៉ុន្តែញោមត្រូវចងចាំថាញោមអាចចេះច្បាស់នៅមេរៀនទាំងអស់នេះតើតើញោមរៀន18មេរៀនតើតើញោមមានឱកាសមកសិក្សារៀនរយៈពេល7ថ្ងៃជាមួយនឹងគ្រូតើញោមអាចចេះច្បាស់អំពីនាមរូបបានកណាមានសំណួរតាក់ទងមួយការបដិបត្តិអាណាបាណាសតិរបស់កណាហ្នឹងគឺកណាបដិបត្តិយូរឆ្នាំដែរហើយបងយូរខែយូរអីដែរបងប៉ុន្តែកណាបដិបត្តិអត់បានមានចិត្តស្ងប់ទេបងកណាពេលដែលកណាមានវិបត្តិអីអញ្ចឹងកណារឹតតាវិបត្តិហ្នឹងគឺធ្វើឲ្យកណាហ្នឹងកាន់តែកើតទុក្ខវេទនាផ្លូវចិត្តកាន់តែខ្លាំងហើយនៅពេលដែលកណាបានមើលវីដេអូរបស់ព្រះអង្គតាក់ទងមួយនឹងការធ្វើវិបស្សនាញាណហ្នឹងគឺកណាមើលផស្សៈហ្នឹងគឺការប៉ះផ្ទប់ខ្យល់នៅច្រមុះតាមព្រះអង្គមានសង្ឃដីកាកណាមានអារម្មណ៍ថាស្ងប់បងកណាទៅតែចាប់ផ្ដើមធ្វើបានតែមួយដងពីរដងបងប៉ុន្តែកណាគិតថាកណាធ្វើវិបស្សនាតាមព្រះអង្គមានសង្ឃដីកាតាមវីដេអូហ្នឹងគឺកណាមានលក្ខណៈស្ងប់ហើយចិត្តកណាហ្នឹងកើតមេត្តាឡើងហើយការខឹងស្អប់ការស្រឡាញ់ស្អប់អីគឺคล้ายជាឧបេក្ខាអញ្ចឹងណាបងព្រះអង្គជួយផ្ដល់ឱវាទដល់កណាផងពួកអីកណាចង់បានចិត្តស្ងប់កណាចង់បានសុខផ្លូវចិត្តអញ្ចឹងណាបងព្រោះកណាមានវិបត្តិផ្លូវចិត្តច្រើនណាបងពោចម្រើនពោញោមការបង្រៀនតាមអនឡាញមិនមានទេពោតើតែញោមមករៀនឬមានឱកាសមកសិក្សា7ថ្ងៃជាខាងដើមសិនក្រោយពីញោមសិក្សា7ថ្ងៃជាខាងដើមហើយទើបញោមអាចរៀនតាមអនឡាញជាមួយនឹងគ្រូបានប៉ុន្តែការរៀនតាមអនឡាញមិនមានការបង្រៀនរាល់ថ្ងៃទេគឺញោមសួរសំណួរឲ្យគ្រូនឹងបញ្យល់ពីរបៀបនៃការរៀនសិក្សាតាម Messenger នេះតែម្ដងឬក៏តាម Telegram មកបងតើតើញោមជាសិស្សបាសនាសិនបងញោមត្រូវមករៀនពីរបៀបនៃការអង្គុយពីរបៀបនៃការដើរឥរិយាបថទាំង8ឥរិយាបថនិងមេរៀន18សិនទៅញោមអាចរៀនតាមអនឡាញនឹងបានពោចម្រើនពោសិស្សបាសនាទាំងអស់ត្រូវសិក្សាជាខាងដើម7ថ្ងៃសិនទៅគ្រូអាចមករៀនតាមប្រព័ន្ធអ៊ីនធឺណិតនេះបានណាពោហើយការរៀនតាមអ៊ីនធឺណិតនេះក៏មិនបានមកចត់ដោយការមកសិក្សាបន្តដែរពោចម្រើនពោខ្ញុំជាខាងដើមសំខាន់នោះគឺខ្ញុំត្រូវមានពេល7ថ្ងៃទៅ3ខ្ញុំនៅស្រុកក្រៅស្រុកក៏ដោយអញ្ចឹងណាពោសាធុ